ត្រៃដីដកណាជាដកជាជាដកណាងឯងក្នុងនិវៈកនិបាតជាដកហ្នឹងបន្តមកទៀតពីលោមសៈណាកសបៈជាដកអីអីហ្នឹងហូរហែមកណាមានជាដកនៅក្នុងដីដកលេខ59155ណាសមុគ្គជាដកណាសមុគ្គហ្នឹងគឺស្មុគ្គហ្នឹងហើយម៉ែយើងហៅស្មុគ្គនឹងបដាយហ្នឹងហើយយោមួរហ្នឹងបើធ្វើជើងមួរទៅហ្នឹងហើយអាចទៅស្មុគ្គហើយគួរជើងគួរហ្នឹងផ្លាស់ជើងគួរទៅជារួទៅណាតែហ្នឹងយើងនិយាយស្មុគ្គហ្នឹងណាមែនមិនដៅទៅរកការស្មុគ្គស្មានអីទេណាហ្នឹងហើយស្មុគ្គស្មានហ្នឹងស្មុគ្គហ្នឹងផ្សេងៗទៅទៀតហ្នឹងណាដែលស្មុគ្គក្នុងទីនេះគឺជាវត្ថុជារបស់ហ្នឹងណាជាវត្ថុជារបស់ដែលដាក់តែស្អីទៅក្នុងហ្នឹងទៅហ្នឹងហើយនៅក្នុងសមុគ្គជាដកនេះណាព្រះអង្គទ្រង់សម្ដែងណាដើម្បីដាស់តឿនពិខុសដែលលោកមានសេចក្តីស្រឡាញ់ចំពោះស្ត្រីខ្លាញ់ក្នុងវិសាធัวហ្នឹងហៅថាមេត្តាក្រៀមណាគឺជាណាមេត្តាអ្នកបង្កើតណាកូនចៅក្នុងភូមិក្នុងស្រុកហ្នឹងហ្នឹងឯងភាសាសព្វថ្ងៃហៅថាមេត្តាពិភពលោកណាមេត្តាពិភពលោកហ្នឹងបលីហៅមេត្តាក្រៀមហ្នឹងហើយអញ្ចឹងណាប្រែមកខ្មែរថាមេត្តាពិភពលោកណាហ្នឹងហើយហើយភិក្ខុលោកកលាំងអញ្ចឹងហើយព្រះអង្គទ្រង់ជ្រាបឧបនិស្ស័យត្រូវទូលមានបានព្រះអង្គរំលឹកតាក់ទឿនឲ្យភិក្ខុហ្នឹងឯងមានការតក់ស្លុតចំពោះមេត្តាក្រៀមហ្នឹងហ្នឹងឯងឲ្យមានការលើកណាយឲ្យមានសេចក្តីសង្វេគតក់ស្លុតណាស់ណាកុំឲ្យឃើញតែអានិសង្ឃហើយត្រេកអររីករាយព្រះអង្គសម្ដែងឲ្យឃើញទុកណាស់ណាហើយបានព្រះអង្គសម្ដែងអំពីការដែលត្រូវរក្សានៅមេត្តាក្រៀមនឹងជាការរក្សាទៅបានដោយក្រហ្នឹងហើយហើយលោកហ្នឹងបានយល់ដឹងទៅក្នុងបរមត្តធัวបានសម្រេចតោតាបត្តផលតើលោកស្ដាប់វិជាដកហ្នឹងទៅព្រះអង្គប្រកាសសច្ចធัวទៅព្រោះវិជាដកនេះសម្ដែង
ជារឿងជារាវទៅមែនប៉ុន្តែឆ្លោះវិចារឲ្យឃើញបញ្ញខណ្ឌនឹងឯងចឹងប៉ុណ្ណាដែលមានទុកមានទុកនាំមកនៅសត្រូវណាច្រើនប្រការដោយបញ្ញខណ្ឌនេះឯងតែខំថែរក្សាយ៉ាងណាក៏បញ្ញខណ្ឌនឹងមានសភាពមិនស្មោះត្រង់ណាបញ្ញខណ្ឌនឹងគឺណាក្បត់យើងដែលជាអ្នកចិនមើលខែនឹងនាំមកនៅសត្រូវណាសម្រាប់យើងអានឹងគឺក្នុងអត្តន័យអញ្ចឹងដោយបរមត្តធម៌គឺបញ្ញខណ្ឌនឹងឯងរមែងបែកឃ្លាយតែយើងតែងតែប្រកាន់ថាជាខ្លួនយើងនឹងឯងហើយខំប្រឹងប្រែងស្វែងរកសពគ្រប់ដើម្បីទំនុកបំរុងបញ្ញខណ្ឌនឹងប៉ុន្តែលទ្ធផលគឺសោះសូន្យទៅទេវាជាការវង្វេងច្រឡំថាជាខ្លួនយើងតែប៉ុណ្ណឹងឯងចឹងដែលខំហត់មួយសពគ្រប់ប្រឹងប្រែងស្វែងរកយកមកនុបម្រងអង្កលតកើងសពគ្រប់នឹងឯងថាស្ដីថាមន្តីអីអត់តាមទេគេស្ដីឲ្យខ្ញុំអីចឹងគេមិននិយាយរកខ្ញុំទេណាផ្កើដាក់ខ្ញុំឬក៏គេណាជួសប្រសោតអីចឹងគឺកំត្រួណាស់លើកតម្កើងណាស់ហើយការប្រើប្រាស់ភារៈអីក៏ស្ទឹកតែទំនុកម្រងបញ្ញខណ្ឌនឹងផលិតទៅណាស់ទីដេកទីអង្គុយផ្ទះសំបែងទីកន្លែងភូមិមួយគ្រឿងលៀកពាក់អលង្ការភារៈយានជំនិះសពគ្រប់គឺថាមានបំណងដើម្បីលើកចំកើងខ្លួនឯងហ្នឹងអានឹងដោយសារតែមិនដឹងតាមសេចក្តីពិតខ្លួនឯងហ្នឹងគឺជាអ្វីគឺឧបាទានកម្មហ្នឹងវាខ្លែងប្រឡំគឺវាខ្លែងប្រឡំមកឲ្យយើងច្រឡំថាជាខ្លួនយើងណាតាមពិតខ្លួនយើងអត់មានសោះបើតាមតែអត់មានអញ្ចឹងគឺវាអត់ប្រវល់ហ្មងទេរអត់ប្រវល់អញ្ចឹងអត់ប្រវល់មើលខែអត់ប្រវល់លើកកាយអត់ប្រវល់ប្រកម្មណាតាស្ដីថាអីមិនបានអីអីចឹងណាវាអត់ប្រវល់ទាំងអស់បើខ្លួនយើងនឹងវាអត់ហើយប៉ុន្តែនេះវាវង្វេងទៅច្រឡំយកបច្ចកម្មនឹងមកធ្វើជាខ្លួនឯងហ្នឹងណាវាដូចជាខ្មោចព្រាយដែលមកបន្លំធ្វើយើងអញ្ចឹងមកបន្លំធ្វើខ្លួនយើងអញ្ចឹងហើយយើងខំទំនុកបំរុងខំចិត្តខំមើលខំខែទៅដល់លទ្ធផលចុងក្រោយអត់មែនជាយើងសោះអាហ្នឹងឯងជាមួយនឹងបញ្ញាខណ្ឌហ្នឹងចិត្តឯងទៅកាលណាបើដឹងតាន់ពេលគឺថាក្នុងប្រសាសនានេះគុណចាស់ញាតិញោមនឹងអស់ធិរៈអស់កង្វល់ដែលនឹងត្រូវថាមើលថែខ្លួនយើងនឹងឯងហើយអាមើលថែក្នុងទីនេះយើងស្ដាប់ទៅដូចថាបើចិត្តកំនូតទឹកកំនូតទឹកកំវិសាបាយកំទទួលទានអីអញ្ចឹងវាដូចអញ្ចឹងណាមែនទេគឺចូលទៅក្នុងជំរឿនៃផ្លូវចិត្តដែលថាវាអស់ធិរៈនឹងមើលថែនឹងគឺជាការអស់ទៅនៃ
តណ្ហាឧបាទានអាការមើលខែគ្រប់គ្រងហួខែដោយតណ្ហាឧបាទាននោះតែវាត្រូវអស់អស់អានឹងទេណាគេវាអស់ជារិះនឹងមើលខែនោះគឺជាការអស់ទៅនៃតណ្ហាឧបាទានអាការមើលខែគ្រប់គ្រងហួខែដោយតណ្ហាឧបាទាននោះតែវាត្រូវអស់អស់អានឹងទេណាស់ពីព្រោះដែលបញ្ញាកើតឡើងវារំលត់អវិជ្ជាដែលវាអស់អាការរវល់ការគ្រប់គ្រងហូបហែកមើលខែនោះគឺដោយចំណាយតណ្ហាឧបាទានអភិសក្ខាគឺកម្មហើយចំណាយសកម្មភាពដែលត្រឹមទៅក្នុងការប្រើប្រាស់បច្ច័យ4ដោយព្រះអរហន្តអីអីនោះអានឹងរឿងខាងក្រៅទេអត់មានទាក់ទងនឹងសកម្មភាពជាអភិសក្ខាដែលអាស្រ័យតណ្ហាឧបាទាននោះទេហ្នឹងហើយចាំព្រះខៃណាស្រត់នឹងឈ្មោះតាមានភិរៈដាស់ដាក់ចុះហើយអស់កង្វល់ហើយអស់រវល់ហើយអត់មានកិច្ចអីដែលត្រូវធ្វើអីតទៅទៀតទេក្នុងសោលសកិច្ចហ្នឹងគឺអរិយមគ្គបានធ្វើកិច្ចក្នុងសច្ចៈទាំង4ហ្នឹងគ្រប់ណាក្នុងសោតាបត្តមគ្គ4សកតិគេវិមគ្គ4អនាគេវិមគ្គ4អរហត្ថៈ4ក្នុងសច្ចៈ4ទៅជា4 16ហើយទៅសោលសកិច្ចហ្នឹងនៅក្នុងរឿងរ៉ាវនេះនិយាយពីព្រះព្រហ្មពុរិស័ទព្រះអង្គក៏បានចែកបពុះជាតបោះមានរិទ្ធអបិញ្ញាមានទេពចក្ខុហើយនៅក្នុងឯភូមិស្រុកឯនោះមានកូនស្រីម្នាក់នឹងឯងកើតក្នុងតកូលពុះពុះហើយរូបរាងកាយនឹងក៏ស្អាតប្រអប់ណាស់មានបរិវារហែហមតាក់ដោយកូនប្រទេសជីកតែម្នាក់ឯងចឹងទៅអ្នកដីនឹងហែហមតើទៅឆ្លងកាត់តាមព្រៃហ្នឹងហើយវាមានយាណាហ្នឹងឯងដែលជាអ្នកតែតែចាប់មនុស្សចាប់អីបរិភោគហ្នឹងក្នុងបៃតងហ្នឹងគេថាអរៈទឹកប៉ុណ្ណាប៉ុន្តែក្នុងកំណើតជាយៈហ្នឹងឯងព្រោះអរៈទឹកហ្នឹងគ្រាន់តែពោលទៅលើកិរិយាតែជាអ្នកណាថែរសាហ្នឹងណាតែជាអ្នកថែរសាដែលជាអ្នកថែរក្សានៅទឹកហ្នឹងហៅថាអរៈទឹកចឹងទៅណាហ្នឹងហើយតែចឹងបានឃើញពងមនុស្សណារត់សេកប្រសាទខ្លាចយៈហ្នឹងហើយក៏ដេញទៅចាប់បានកូនស្រីហ្នឹងឯងដល់តែចាប់បានកូនស្រីហ្នឹងក៏ស្លាប់ណាអត់យកទៅអរិភពយកទៅក្នុងទីកន្លែងរបស់ខ្លួនហើយក៏ស្លាប់ធ្វើជាភេរវីណាស្វែងរកអាហារសត្វគ្រប់ណាដែលសម្រាប់ប្រពន្ធខ្លួនឯងនឹងបរិភោគណាស់ចំណីអាហារអីផ្សេងផ្សេងអត់ឲ្យធ្វើអីទេរួចទៅណាទៅណាមកណាដាក់ប្រពន្ធនឹងឯងក្នុងស្មុកហ្នឹង
ស្មុកហ្នឹងរៀងដូចដូចដបអញ្ចឹងណាហ្នឹងហើយហើយមានរិទ្ធមានរិទ្ធក្នុងកំណើជាណោះហ្នឹងហើយអាចចិញ្ចឹមរក្សានៅប្រព័ន្ធនឹងឯងក្នុងស្មុកហ្នឹងហើយមិនត្រឹមតែដាក់នៅក្នុងស្មុកហ្នឹងយួរខ្លៅក្រៅខ្លួនទៅលេបចូលក្នុងពោះទៀតណាវាកែចឹងទៀតហ្នឹងហើយហើយតើពេលមួយទៅដល់មាត់ទឹកហ្នឹងខ្ជិះស្មុកហ្នឹងចេញមកហើយយកប្រព័ន្ធហ្នឹងមកឲ្យងូតទឹកងូតងូតទឹកឲ្យប្រព័ន្ធទៀតណាងូតហើយយកផ្កាយកអីហ្នឹងមកប្រដាប់ឲ្យប្រព័ន្ធព្រោះវល់ហើយប្រាប់ថាប្រព័ន្ធឯងនៅឈួរឈួរយកខ្យល់អាកាសហាលថ្ងៃសិនទៅនៅក្បែរហ្នឹងហើយចាំខ្លួនឯងចូលចុកទៅងូតទឹកតាណាយកចេះងូតទឹកណាហ្នឹងហើយដោយអត់មានមិនទៅសង្ស័យអីសោះត្រាប់តែប្រពន្ធនៅក្បែរស្មុកនឹងឯងឃើញវិជ្ជាធัวវិជ្ជាធัวហោះតាមផ្លូវអាកាសមកនឹងណាក៏ឲ្យសញ្ញាដល់វិជ្ជាធัวនឹងឯងវិជ្ជាធัวនឹងជាមនុស្សប៉ុន្តែព្រោះទួងនៅវិជាមានរិទ្ធណាកម្មអាវុធនៅដល់តៃទៀតចុះមកក្បែរនឹងចឹងទៅហើយលឿននោះលឿនឲ្យសញ្ញាគ្នាមុខមាត់ភ្នែកអីចឹងទៅក៏កើតចិត្តឆ្លាញ់គ្នាឆ្លាញ់គ្នានាងនាងនឹងឯងឲ្យវិជាធัวចូលទៅក្នុងស្មុកមុនចូលក្នុងស្មុកហើយដល់ពេលយៈនឹងដើរមកក៏សំដែងខ្លួនឯងឲ្យយៈនឹងបានឃើញហើយក៏ចូលទៅក្នុងស្មុកណាទៅនៅពីលើវិជាធัวហ្នឹងគ្រប់សពត់នៅក្នុងស្មុកហ្នឹងណាហើយយៈបានចាប់ផ្លឹកមកដល់លេបស្មុកហ្នឹងគឺចូលទៅហើយអ្នកទាំងពីរនៅក្នុងស្មុកហ្នឹងក៏ស្រឡាញ់គ្នាក្នុងពោះយៈហ្នឹងទៅណាហើយយៈហ្នឹងអត់ដឹងអីទោះស្មានតែមានតែប្រពន្ធខ្លួនឯងមួយនឹងអីគេទៅស្រឡាញ់គ្នាក្នុងពោះខ្លួនឯងណាហ្នឹងរឿងរ៉ាវវាមានអញ្ចឹងណាហើយដល់ទៅពេលដើរមកយៈហ្នឹងមានការរាប់អានជាមួយនឹងតបព្រះបរមពុរិស័ទទៀតណាឆ្លប់ស្ដាប់ធัวអាអីរឿយរឿយហើយដល់ពេលឆ្លងកាត់កន្លែងហ្នឹងនឹកឃើញឈៀងទៅស្វាយសង្គមព្រះអាចារ្យបរមពុរិស័ទហ្នឹងទៅដល់ព្រះតបហ្នឹងក៏មានទិព្វយៈខុសនឹងឯងណាដឹងថាមានមានអ្នកដែលនៅក្នុងណាពោះយៈអីអីចឹងទៅហើយក៏បានរយៈចាប់ដើមដើមក្នុងបៃតកនឹងឯងមានសំណួរតបពោធិសត្វហ្នឹងក៏បានសួរអរតឹកថាណែអ្នកទាំងឡាយដល់ចម្រើនចុះអ្នកទាំង3អ្នកមកពីទីណាអ្នកមកដោយស្រួលហើយ
ចូលមកអង្គុយលើអាសនៈទៅណែអ្នកដែលចម្រើនអ្នកមានសេចក្តីសុខស្រួលមិនមានជំងឺរំកាប់ទេឬព្រោះយូរណាស់ហើយអ្នកទាំងឡាយទៅមកក្នុងទីនេះណាហ្នឹងហើយសួរអញ្ចឹងហើយអ្នកយៈហ្នឹងមានជំងឺរំកាប់ទេឬព្រោះយូរណាស់ហើយអ្នកទាំងឡាយទៅមកក្នុងទីនេះណាហ្នឹងហើយសួរអញ្ចឹងហើយអ្នកយៈហ្នឹងគិតឃើញថាតែខ្លួនឯងម្នាក់ទេណាមកហ្នឹងហ្នឹងហើយអស់យ៉ាងបើថាណាព្រះតបហ្នឹងឯងមានទឹកបច្ចៈខោមើលឃើញក៏ថា2នាក់ទេចុះឯងស្រាប់តែថា3នាក់ឆ្ងល់ហ្មងណាហ្នឹងឯងហើយនៅក្នុងបត្រៃបេតៈនេះដែលពោលទៅលើអរៈទឹកហ្នឹងគឺដាក់ទានវៈហ្នឹងគឺជាឈ្មោះនៃអសលសាមញ្ញធម្មតាហ្នឹងហ្នឹងឯងទានវៈឈ្មោះទានវៈបានតបទៅនឹងតបថាខ្ញុំបើក្នុងទីនេះតែម្នាក់ឯងទេខ្ញុំមិនមានណាមួយជាគម្រប់ពីរឡើយក៏ពេតអីស្អីលោកសម្ដៅហេតុអ្វីបានជាពោលថាណែអ្នកដ៏ចម្រើនចុះអ្នកទាំង3អ្នកមកអំពីទីណាហ្នឹងឆ្ងល់ទូសួរហ្នឹងហើយហើយតបហ្នឹងក៏បានឆ្លើយថាខ្លួនតែឯងម្នាក់ផងភារកិច្ចជាទីស្រឡាញ់របស់តែឯងដែលបាក់នៅក្នុងស្មុកនោះហើយលេបចូលក្នុងពោះផងហើយភារកិច្ចនោះឯងដែលអ្នករសារហើយនៅក្នុងពោះសពកាលហ្នឹងត្រេកអរជាមួយនឹងបជាធួជាវាយុបត់ក្នុងស្មុកនោះផងណាទេនវៈហ្នឹងដល់ឮអីស្័យថាអញ្ចឹងស្លុតហ្មងតែគិតថាយីតិចលោបជាធួហ្នឹងមានដាវមានអាវុធអីនៅនឹងដៃហើយលឺសូអីអញ្ចឹងត្រាប់ទៅវះពោះយើងចេញមកអីវាងាប់ហើយយេរកិភ័យអញ្ចឹងដល់ឮអញ្ចឹងបញ្ញាខ្ជាក់ស្មុគនឹងចេញមកភ្លាមអញ្ចឹងទានវៈនោះលោកអិសីជាកោហើយក៏មានសភាពតក់ស្លុតហើយក៏ខ្ជាក់ស្មុគចេញក្នុងទីនោះក៏បានឃើញភរិយាមានរូបយ៉ាងស្អាតត្រួតត្រងដល់ការកម្រងត្រេកអរជាមួយនឹងវិជ្ជាធម៌ជាវាយុបត់នៅក្នុងស្មុគនោះឯងហ្នឹងឯងខ្ជាក់ចេញផ្លេតមកឃើញប្រពន្ធកំពុងតែនៅជាមួយនឹងវិជ្ជាធម៌ហ្នឹងឯងហ្នឹងហើយហើយវិជ្ជាធម៌ហ្នឹងក៏រាយមន់លឿនរហ័សកាន់អាវុធហើយក៏ហោះចេញពីស្មុកហ្នឹងទៅបាត់ទៅហ្នឹងហើយរត់យករួចខ្លួនទៅទៅហ្នឹងហើយហើយដល់ចឹងបានយៈហ្នឹងឯងអរគុណអរគុណព្រះបរមពុរិស័ទរបស់ណាណាបានប្រាប់ដឹងដំណឹងផ្ទាល់បើមិនចឹងទេណាពេលណាមួយវិជ្ជាធម៌នឹងសម្លាប់យើងនឹងឯងយោប្រពន្ធនឹងណាបើយើងខ្ជាក់មកមិនតន់ទេឥឡូវនេះបានរត់ទៅបាត់ហើយឥឡូវបានរួចខ្លួនណាហ្នឹងហើយហើយក៏បានពោលពាក្យ
ណាអរគុណព្រះរបស់នឹងឯងប្រកាសរណាដែលជាអ្នកប្រព្រឹត្តបកដល់គង់គួបានឃើញហេតុត្រឹមត្រូវមែនហើយណាពួកជនតែជាបុគ្គលអាប់អោនពួកជននោះរមែងលុះនៅក្នុងអំណាចរបស់ស្ត្រីដូចខ្ញុំដែលបានរសារទុកនៅស្ត្រីដូចជាជីវិតក្នុងទីស្ត្រីនោះទុះនឹងខ្ញុំហើយរីករាយនឹងបរិបទតីវិញខ្ញុំបានទំនុកបំរុងស្ត្រីនោះទាំងយប់ទាំងថ្ងៃដូចជាភ្លើងដែលលោកមានតបៈធួរនៅក្នុងព្រៃបូជាហើយស្ត្រីនោះបានប្រព្រឹត្តកន្លងនៅធួរហើយប្រព្រឹត្តនៅអធួរវិញការស្និទ្ធស្នាលជាមួយគ្នានឹងស្ត្រីជាសភាពដែលមិនគួរធ្វើសោះឡើយនឹងយើងទៅចាប់គេមកទាំងឯងគេមិនស្រឡាញ់ឯងជាយៈណាគេស្រឡាញ់មនុស្សហើយខែមទាំងមានវិជ្ជាហោះបានអីបានទៀតនឹងឯងអញ្ចឹងបានបន្ទុកកំហុសរបស់ខ្លួនហ្នឹងណាបានពោលរៀបរាប់អំពីការដែលខ្លួនហ្នឹងមិនគួរស្និទ្ធស្នាលនឹងស្ត្រីនោះទេតែខំថែរក្សាទាំងយប់ទាំងថ្ងៃពូទឹកឲ្យទៀតរួចចំណីមកឲ្យទៀតបេះកាមកប្រដាប់ឲ្យទៀតហ្នឹងឯងដូចជាព្រះរបស់ថែរក្សាភ្លើងអញ្ចឹងស្រឡាញ់ហ្នឹងស្រឡាញ់មែនទេតែគ្រាន់តែឯងវិជ្ជាហ្នឹងឯងអញ្ចឹងគេស្រឡាញ់អ្នកតន្ត្រីអញ្ចឹងទៅនៅក្នុងរឿងរ៉ាវនឹងចប់ក្រោយទៅក៏បានទទួលអវាទរបស់ព្រះបរមពោធិសត្វព្រះបរមពោធិសត្វមិនឲ្យបៀតបៀនស្ត្រីនោះទេឲ្យទៀននៅវិញឯងនឹងរក្សាសិលតទៅនឹងឯងហើយដល់ចឹងបានអរប្រគុណព្រះបរមពោធិសត្វហ្នឹងក៏យកនាងហ្នឹងទៅនៅភូមិស្រុកវិញទៅឲ្យគេទៅនៅផ្ទះគេវិញទៅហើយខ្លួនឯងក៏ណាស់ទៅទីកន្លែងចាប់ទៅក៏ណាហ្នឹងហើយនៅក្នុងរឿងរ៉ាវនេះកាលដែលព្រះអង្គទ្រង់ប្រកាសសច្ចធម៌ហើយនិខោក៏បានសម្រេចព្រះរហັດទៅអរអត់ទោសបានសម្រេចសោតាបត្តផលទៅនឹងហើយវាមុខតែអរហត្តទៅដូចជាមិនបានចង់ជាតិនឹងក៏កន្លងទៅយ៉ាងយូរណាស់គឺថាដំណាជាតិទី7ហ្នឹងសម្រាប់ព្រះរហត្តនឹងព្រោះតែឲ្យបានសោតតាហើយហើយទីក្ដីនៅក្នុងសាច់រឿងហ្នឹងគឺយើងក៏បីនឹងបានយល់អំពីបញ្ញខំនឹងឯងចឹងដោយតែបានរៀបរាប់ពីខាងដើមហើយណាដែលយើងខំចិញ្ចឹមខំមើលថែសត្វគ្រប់នឹងក្រៃលែងណាណាដូចជាយៈទំនុកបំរុងភេរិយានឹងអញ្ចឹងអញ្ចឹងតាមដែលយើងថែរសានឹងដឹងតែថាក្រៃលែងជានឹងទៅទៀតអកាលយុងវែងមកហើយក៏ប៉ុន្តែជាមួយនៃបញ្ញខំនឹងតលវិបស្សនាទាំងបានឃើញបញ្ញខំនឹងឯងតែជាអ្នកនាំមកនៅមច្ចរាជកណាហ្នឹងហើយនាំមកនៅអ្នកសម្លាប់យើងនឹងឯងព្រមទាំងបញ្ហាព្រមទាំងសេចក្តីទុក្ខក៏ច្រើនសត្វគ្រប់ហើយបើយើងមិនឆាប់ជាចេញមកទេនឹងត្រូវស្លាប់ក្នុងវដ្តសង្សារហ្នឹងឯងដែលថាជាការជា
នៅបញ្ញាខណ្ឌហ្នឹងគឺដោយបរិញ្ញានេះដែលប្រព្រឹត្តទៅដោយញាតបរិញ្ញាតិរណបរិញ្ញាហើយនឹងបហាណបរិញ្ញាហ្នឹងហ្នឹងហើយហ្នឹងខ្ជិះហើយណាបហាណហ្នឹងគឺជាការផ្ទះបងឆន្ទរិយគៈក្នុងបញ្ញាខណ្ឌហ្នឹងចឹងយើងរៀនសិនសិនទៅណាយើងមើលឲ្យឃើញថាជីវិតហ្នឹងបើមិនប្រព្រឹត្តទៅដោយការបំពេញបុណ្យកុសលទេគឺយើងទទួលបរាជ័យក្រៃលែងណាស់ជាការចាត់បោបញ្ញធម៌ហ្នឹងតែខំប្រឹងទំនុកបំរុងដោយសម្គាល់ធ្វើជាខ្លួនឯងទៅទៀតប៉ុណ្ណាបើដូចជារឿងនេះគឺវានៅក្នុងដែលថាជាភរិយាប៉ុន្តែនេះគឺយកមកធ្វើជាខ្លួនយើងទៅទៀតត្រង់ដែលថាខ្លួនយើងនឹងវាអត់មានស្អីដែលឲ្យរវល់សោះវាអត់មានអីដែលនឹងឲ្យលំបាកទៅក្នុងការប្រឹងប្រែងស្វែងរកដោយតណ្ហាឧបាទានអីទាំងអស់តែបែរជាអវិជ្ជានឹងចាប់យកបញ្ញាខណ្ឌនឹងញ៉ាំតណ្ហាឧបាទានឲ្យកើតឡើងរឿងមិនតែប៉ុណ្្នឹងទេតើចឹងកាលណាបើដឹកថានោះមិនមែនរបស់យើងនោះមិនមែនជាយើងនោះមិនមែនជាខ្លួនរបស់យើងក្នុងបញ្ញាខណ្ឌដែលឈ្មោះថាបាញ់បានឆ្ងាយនឹងអានឹងវាត្រូវប្រព្រឹត្តទៅក្នុងការសម្លឹងឲ្យច្បាស់វិនិច្ឆ័យដោយបញ្ញានឹងត្រូវខ្ជិះនៅបញ្ញាខណ្ឌដឹកចោលជាចេញនឹងឲ្យមិនលេបទុកក្នុងពោះដោយតណ្ហាឧបាទាននឹងទេសាច់រឿងវានៅក្នុងធួយណាដែលយើងត្រូវយល់អំពីបញ្ញាធម៌នឹងឯងដែលក្បត់យើងទេដែលនាំនៅមជ្ឈរាជដែលនាំមកនៅសេចក្តីទុក្ខបញ្ហាសពគ្រប់នឹងមកឲ្យយើងស្លាប់រាប់ជាតិជាអតីតហ្នឹងគឺបញ្ញាធម៌ហ្នឹងបើយើងមិននៅណាជាមួយនឹងបញ្ញាខណ្ឌស្និទ្ធស្នាលនឹងបញ្ញាខណ្ឌទេវាមានឆ្លាប់អីក៏អត់ឆ្លាប់ទេណាដោយការកំណត់ដឹងទៅលើបញ្ញាខណ្ឌហ្នឹង